ជឿឬអត់ជនជាតិថៃឲ្យដឹងថាលោកអ៊ូសួងមានចិញ្ចឹមនាគរាជ3ក្បាលនិងថានាគនោះជានាគរបស់ថៃលោកអ៊ូសួងជាព្រះសង្ឃមានឫទ្ធិខ្លាំងពូកែដែលអ្នកខ្លះស្គាល់លោកថាជាអ្នកសច្ចាំងក្នុងត្បែងផងដែរនៅប្រទេសថៃវិញពលរដ្ឋនៅទីនោះមិនថាឡើយតែរាជសូម្បីតែក្សត្រក៏គោរពជឿលើលោកអ៊ូផងដែរដោយព្រះមហាក្សត្រថៃបានថ្វាយក្រមងារឲ្យអ្នកសច្ចាំងរូបនេះថាទេវតាដាដីព្រោះតែអ៊ូសួងធ្លាប់បង្ហាញបដិហាឲ្យមេតបមហាក្សត្រនិងពលរដ្ឋសាមញ្ញឲ្យឃើញរាប់មិនអស់បំបាំងកាយចរិតដីនិងជួយព្យាបាលឲ្យមនុស្សជាច្រើនអ្នកដែលពេទ្យព្យាបាលមិនកើតឲ្យរស់ឡើងវិញជាដើមលើពីនេះរឿងអស្ចារ្យមួយទៀតជនជាតិថៃបានជឿថាលោកអ៊ូសួងមានសក្តិនិករាជរហូត3ក្បាលដែលធ្លាប់មានតំណែងតំណងនឹងលោកអ៊ូអំឡុងរស់នៅធ្វើធររៀនមន្តវិជ្ជានៅលើភ្នំត្បែងតែអ្វីដែលស្រងាក់ចិត្តនោះត្រង់ថានិករាជដែលថៃបាននិយាយនេះបែរជាពួកគេថាជាសត្វនាគឈ្មោះភយនៈដែលជានាគរបស់ថៃទៅវិញបែបនេះក្តីយើងក៏គួរកុំអន់ចិត្តអីព្រោះតែនៅកម្ពុជាគេមិនឲ្យតម្លៃលោកអ៊ូសួងទេមានអ្នកខ្លះបានហៅលោកថាជាសង្ឃចេះវិជ្ជាបិសាចឬវិជ្ជាដេរឆានគណៈថៃជឿថាលោកជាទេវតាដើរដីគោរពដូចព្រះរស់អញ្ចឹងហើយទស្សបារមីរបស់លោកក៏នៅតាមថៃរាសាការពារជនជាតិថៃប្រទេសថៃឲ្យត្រជាក់ត្រជុំរុងរឿងផងដែរ